ពេលមានញាតិលោកគុនថាធុញចង់នៅតែចេញគុំពេលចារឹងមានខុសពីគេសួរច្រើនហើយអញបានកាមិនដូចមានមិនតែមួយប៉ុន្មាននៅលើលោកាខាងគូបញ្ញត្តិខ្លឹមសារធ្វើរឿងឆ្លឆ្លាគ្រុងពេលចង់ឲ្យនាងដឹងខ្លួនទាំងធ្វើនឹងខ្វល់រាល់ពេលគ្រូចិនសងសួរម៉ោយនាងរលាយបាត់សប្បាយចិត្តណាស់ពេលដែលគ្មាននាងនៅតែដល់ពេលយូរយូរទៅចិត្តខ្ញុំក៏នឹងនាងខ្លាំងណាស់ចង់ស្រែកហៅឲ្យនាងបានលើមកជួបខ្ញុំនៅទីនេះចង់ជួបនាងនឹងនាងនឹងមិនអាចហាមចិត្តបានទេទោះលប់មករំខានប្រមនាងនេះទៀតបានទេពេលនេះរងចាំនាងមេរងចាំសំឡេងមេរំខានចាំនាងរត់ធុញលើដើមនឹងក្រុមនាទីដងហាមរកមើលលូនក្រុមវេលីពេលដឹងថាស្រឡាញ់អូនពេលដែលមិននៅក្បែរគ្នាប្រឡប់មកណាពុំមានបងមិនរអ៊ូមិនថាអូនទីទេចង់ឲ្យសងសួរមួយនាងរលីបាត់ពីមុខខ្ញុំទៅពីដំបូងសប្បាយចិត្តណាស់ពេលដែលគ្មាននាងនៅតែដល់ពេលយូរយូរទៅចិត្តខ្ញុំក៏នឹងនាងខ្លាំងណាស់ចង់ស្រែកហៅឲ្យនាងបានឮមកជួបខ្ញុំនៅទីនេះចង់ជួបនាងនឹងនាងនឹងមិនអាចហាមចិត្តបានទេព្រោះលោកមកគ្រុំខាប្រមនានេះទៀតបានមកណា